យកបងសៀកសងខាងបងសងខាងខាងណាពេលអញ្ចឹងមកដល់នេះដាក់ផ្លាកលេខខ្មែរទៅនោះដាក់ផ្លាកលេខវៀតណាមអូសឡុតទៅនេះសណាំបងភែបងសណាំបងសណាំបនដាដែលមានទាំងអស់ឡើងក្រុមបាទអញ្ចឹងឯទៅពេលដាក់ឯបានពីវៀតណាមមកអឺគំស៊ីវស្អីស្អីស្នាំអានេះគេឧបមាគេសាសនាចាំសារៈទៅទាំងណាណាទីកញ្ញាមកចាំចាំចាំសារៈទៅវត្តទៅណាណា Cho tôi đập cái van đi kia. Dạ. Tôi đập cái van ấy kia nữa mà. Ồ, tao cho thùng thùng nơi lớn xây viện nữa. Cho lan tập pê đập mau phía Việt Nam mình đập ấy mình bỏ. ពុំមិនបងប្អូនអ្នកឥឡូវយើងមកដល់ភ្លឺស្រែនេះហើយហើយជួងភ្លឺស្រែដែលឈរនេះគឺទឹកដីខ្មែរទេតែយួនមិនមែនឈរលើភ្លឺស្រែមិនអោយយើងគឺតំណាទៅមុខទៀតទេហើយប្រកបព្រំដែននេះគឺនៅខាងក្រោយជិតមកមកកឡោទៀតណោះប៉ុន្តែដឹងយ៉ាងម៉េចយួនមានអត់ឲ្យយើងដើរទៅសោះយើងប្រន់បែកសុំបែកយើងដើរទៅប្រកបព្រំដែនយើងមើលសោះហើយយើងមើលដាក់ដល់ដីយើងសោះឥឡូវវាចូលមកដីយើងចិត្តមកកឡោហើយវាអត់ឲ្យយើងដើរទៀតហើយមិន
ធោះយួនមកលើប្រទេសខ្មែរយើងមែនទេបងប្អូនវាឈោជំរាបធៀបតែឲ្យយើងដាក់ទេសុំពួកដីលើដីខ្មែរសោះបង្គោលព្រំដែនគឺនឹកក្រោយនឹងប្រហែលជា1គីឡូទៀតតែវាមកចូលមកកាន់កាប់នៅលើនឹងស្រាប់តែម្ដងបងប្អូនសុំបងប្អូនមើលចុះវាបានឈ្លានពានឲ្យបានឆ្លងវាបានមកឈ្លានពានមកលើយើងតែដល់កំរោតែម្ដងនេះសុំបងប្អូនភ្ញាក់លឹកឡើងខោឈុលឡើងដើម្បីការពារមានភូមិមកជើងតែមិនចឹងទេវាយកចូលមកយកតែយើងរហូតចូលយកដល់គ្មានខ្វាច់ញើអ្វីទាំងអស់បាទបងប្អូនសុំមើលចុះ